ការពិតទាំង5យ៉ាងពីសបកកង់ឡានមិនសូវមានអ្នកដឹងអញ្ចឹងបានថាសបកកង់គឺជារបស់ដ៏សំខាន់មួយសម្រាប់វិស័យយានយន្តហើយខាងក្រោមនេះគឺជាការពិតទាំង5យ៉ាងពីសបកកង់ឡានដែលមិនសូវមានអ្នកដឹងឡើយទី1ពណ៌ធម្មជាតិនៃកៅស៊ូគឺពណ៌សហើយសបកកង់ឡានក៏ធ្លាប់មានពណ៌សអស់រយៈពេល25ឆ្នាំដំបូងនៃវត្តមានរបស់វាផងដែរដោយសារតែគេបានបន្ថែមសារធាតុអុកស៊ីតសង្កសីទៅក្នុងកៅស៊ូដើម្បីវាមាំក្រោយមកទៀតក្រុមអ្នកស្រាវជ្រាវបានចាប់ផ្ដើមបន្ថែមកាបូនពណ៌ខ្មៅសម្រាប់ភាពជាប់បានយូរនៃកៅស៊ូហើយវាក៏បានប្រែក្លាយសបកកង់ទៅជាពណ៌ខ្មៅតែម្ដងចុះសាកសម័យមើលថាបើសិនជាមកដល់ឥឡូវនេះពណ៌សបកកង់គឺជាពណ៌សតើអ្នកយល់មិនដែរទី2សបកកង់ឡានត្រូវបានផលិតឡើងពីវត្ថុធាតុដើមជាង200ប្រភេទឯណោះបន្ថែមពីលើកៅស៊ូសម្រាប់ឲ្យកង់ឡានអាចខ្ញាំជាប់ជាមួយនឹងផ្លូវបានសបកកង់ឡានក៏បានបន្ថែមជាមួយនឹងវត្ថុធាតុដើមផ្សេងទៀតដូចជាទីតាញូមនិងលោហៈកូបាល់រួមជាមួយនឹងសារធាតុកណាត់ដូចជានីឡុងនិងប៉ូលីស្ទ័រផងដែរទី3គេអាចកែច្នៃសបកកង់ឡើងវិញបានតើបងប្អូនធ្លាប់ឆ្ងល់អត់ថាតើគេយកសបកកង់ដែលជប់ប្រើប្រមាណជា300លានគ្រាប់ក្នុងមួយឆ្នាំហ្នឹងតើណាសបកកង់គឺគេប្របាកក្នុងការកំទេចចោលជាពិសេសការដុតតែម្ដងដោយសារតែវាអាចជាអតិពលយ៉ាងខ្លាំងដល់បរិស្ថានយ៉ាងណាមិញគេអាចកែច្នៃសបកកង់ឡើងវិញបានដើម្បីអាចប្រើក្នុងគោលបំណងផ្សេងផ្សេងគ្នាដើម្បីកាត់បន្ថយផលប៉ះពាល់ដល់បរិស្ថានទី4សបកកង់ឡានដែលបែកអាចប្រើបានយូរបើសិនជាយើងបើកបោក្នុងល្បឿនយឺតថងនេះចង់បញ្ជាក់ដែរថាបើសិនជាកង់ឡានយើងបែកហើយយើងគួរតែរកកន្លែងប៉ះឬផ្លាស់ប្ដូរចេញក្នុងករណីបើធ្ងន់ធ្ងរប៉ុន្តែបើសិនជាគ្មានជម្រើសហើយយើងត្រូវប្រើវាទាំងបែកបែបនេះក៏នៅតែអាចប្រើបានដែរដរាបណាយើងបើកបោក្នុងល្បឿន40ម៉ាយក្នុងមួយម៉ោងឬក៏65គីឡូម៉ែត្រក្នុងមួយម៉ោងចុះក្រោមនោះយើងនៅតែអាចបើកវារហូតដល់ទៅចម្ងាយ100ម៉ាយឬ160គីឡូម៉ែត្រឯណោះការបើកបោក្នុងល្បឿនយឺតបែបនេះគឺដើម្បីកាត់បន្ថយកម្ដៅដែលបង្កើតឡើងដោយសបកកង់និងកាត់បន្ថយភាពចុះអន់ខ្សោយនៃខ្សែក្រវ៉ាត់និងកៅស៊ូកង់ទី5នៅកម្ពុជាក៏មានរោងចក្រផលិតសបកកង់ឡានដំបូងគេបង្អស់ដែរគឺសៃលុនសប្តាហ៍នេះរោងចក្រផលិតសបកកង់សៃលុនបាននឹងកំពុងតែចែកចាយស្ទើរតែទូទាំងពិភពលោកទៅកាន់ប្រមាណជាជាង180ប្រទេសឯណោះហើយរោងចក្រផលិតសបកកង់សៃលុននៅកម្ពុជាដែលបានបំពាក់បច្ចេកវិទ្យាស្តង់ដារពិភពលោកក៏កំពុងតែបាននាំចេញទៅលក់នៅលើទីផ្សារប្រមាណជាជាង120ប្រទេសផងដែរក្នុងនោះក៏មានប្រទេសថៃទៀតផងជាក់ស្ដែងមកថ្មីៗនេះខ្ញុំក៏បានបដូរមកសាកល្បងប្រើជាមួយនឹងសបកកង់សៃលុនដែលផលិតនៅកម្ពុជាយ៉ាងដែរបទពិសោធន៍ប្រើបានរយៈពេលមួយអាទិត្យមុននេះទៅលើសបកកង់សៃលុន Model Inspire ខ្ញុំចាប់អារម្មណ៍ឃើញថាសាច់កៅស៊ូកង់របស់វាគឺទន់ប៉ុន្តែស្វិតដែលជាលទ្ធផលនៅពេលដែលយើងរត់ទៅគឺវាស្ងាត់ល្អទោះបីជារត់នៅលើផ្លូវបេតុងក៏ដោយហើយមួយទៀតនៅពេលដែលយើងរត់ក្នុងស្ថានភាពភ្លៀងផ្លូវសើមគឺវាអាចខ្ញាំជាប់ជាមួយនឹងផ្លូវបានល្អមានន័យថាវាអាចទប់លំនឹងយើងបានល្អនៅពេលដែលមានផ្លូវល្អិលចំណុចមួយទៀតបើតាមខ្ញុំឆែកមើលទៅលើ website ផ្លូវការរបស់ Sailon ឃើញថាសបកកង់ឡាន Model Inspire ដែលយើងកំពុងតែប្រើហ្នឹងគឺយើងអាចប្រើបានរហូតដល់ទៅ60ខែឯណោះយ៉ាងណាក៏ដោយនេះគ្រាន់តែជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំបន្ទាប់ពីបានប្រើរយៈពេលមួយអាទិត្យប៉ុណ្ណោះចំពោះបទពិសោធន៍រយៈពេលវែងយ៉ាងណានោះតរតែសាកប្រើបន្តទៀតសិនហើយក៏សូមអរគុណទៅដល់ខាង NXville ដែលបានផ្លាស់ប្ដូរសបកកង់ឲ្យផងដែរតាមរយៈការប្រើប្រាស់ម៉ាស៊ីនទំនើបនិងមានជំនាញច្បាស់លាស់ទៀតផងអូខេអញ្ចឹងបើសិនជាបងប្អូនចង់ដឹងរឿងរ៉ាវអីផ្សេងទៀតពាក់ព័ន្ធជាមួយនឹងវិស័យយានយន្តអាចខមមិននៅខាងក្រោមបានខ្ញុំនឹងព្យាយាមធ្វើចែកជូនបងប្អូនអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចចុច Share វីដេអូមួយនេះផងអរគុណ